ជំរាបសួរមិត្តនេះគឺជារឿងរ៉ាវអស់សំណោចដែលកើតមានឡើងនៅក្នុងការប្រកួតកីឡាកីឡាករមួយនោះអាចតែខ្លួនឯងខ្ពស់ជាងលើកបានឡើងលើប្រមោយគេទេទូតាញាកដាចុះហើយបើឲ្យវាធ្វើបាបខ្វៃបាទនេះវិញក្បាលបបាល់ឡាអីវិញយកស្ដាប់ពេតបងឥឡូវមួយកីឡាករមួយនេះខំប្រឹងត្រៀមខ្លួនដើម្បីរត់ទៅប៉ុន្តែកីឡាករមួយទៀតធ្វើធម្មតាដើរធ្វើងើយហើយបោះបាល់ទៅខំពឹងសេះចុះអាញាកដាបើវាធ្វើចរិតហ្មងមិនធ្វើចរិតអីចឹងមកមើលកញ្ញាកញ្ញារបស់យើងនេះណែខ្ជុតខ្ជូតអស់ទាស់តែម្ដងទីនទូរស័ព្ទថតសេះកញ្ញានោះទីនទូរស័ព្ទថតចប់អាចចមោះស្រាប់តែយកដៃកេះអាចចមោះតែម្ដងពិតជាមិនធម្មតាទេកញ្ញាកញ្ញារបស់យើងខ្ជុតអស់ទាស់ឥឡូវយើងមកមើលកីឡាករទាំងអស់នេះមានប៉ុណ្ណាណីកីឡាកររិះខ្មៅនឹងដឹកថៃទេបែរជាទៅចាប់លើកញ្ញាកដាអញ្ញាកដាក្តៅក្រហាយអីអារេវៃហើយកាត់កំហមួយអារីគេគឺលើកឯគេប្លោកឈឺច្រពហើយចំណែកកលាករមួយនេះមិនដឹងថៃនោះទេគេលើកដៃតែគេឯងដើរមកសុកសុកមកបុកដៃគេធ្វើបកាច់ដួលបកាច់បកិនតែឯងកលាករនេះសោយហួសចិត្តឥឡូវយើងមកមើលកលាករពីរនាក់នេះវិញបោះបាល់មកហើយខំប្រឹងញាក់ចុះញាក់ឡើងតែញាក់ចុះញាក់ឡើងវាបាយចេញក្រៅអានោះច្រានខ្លាំងពេកក្តៅក្រហាយចុះម៉េចតែលេចអូចដួលទៅពីរបីក្បាលទៅពីរមិនដឹងអាម៉េចទេកំពូលរមួយរំដាប់ឈោមមាសគេមិនដឹងប៉ះអីផងដួលខ្លួនឯងមកទស្សនាកីឡាករមួយនេះមើលចោះរត់ទៅបកាច់បកិនតែឯងគេមិនបានប៉ះអីផងធ្វើបកាច់ដួលលំមៀឲ្យធ្វើដូចធ្ងន់ណាស់អញ្ចឹងអរិយក៏អាញាកដាទប់វិញកំបើអាញាកដាទប់វិញត្រូវលំមៀនឹងដល់ណាដល់ដីទេប្រហែលជាដល់ផ្ទះវិញក៏មិនដឹងមើលកីឡាករមួយនោះពិតជាខូចខ្លាំងណាស់គេមិនបានប៉ះផងឯងបែរជាធ្វើដួលត្រឡប់ត្រលិនដូចជាគេតាក់ជើងអញ្ចឹងនៅពេលដែលអាញាកដាទៅមើលទូទៅហើយចាយចូលបរិហើយលេខខូចឯងឥឡូវយើងមកមើលគេលេងបាល់អោបនេះស្រាប់តែគប់មកចំកីឡាករពាក់អាវពណ៌ក្រហមនេះរត់ទៅដាច់គេហើយប៉ុន្តែគ្នាគេនឹងរត់ទៅតាមក្រោយគ្មានណាបើយទៅតាក់ជើងគ្នាឯអប៉ិអាវខ្មៅនេះកីឡាករពណ៌ខ្មៅត្រូវមកដៃដួលខ្ពស់ទៅនឹងដីកីឡាករនោះសបាយអោបពេកហក់ទៅបិះធ្លាក់បត់កនៅក្រហមនោះចេះចាប់តោងតាន់កំអីនោះបត់កស្លាប់គេដែរបាត់ទេឥឡូវយើងមកមើលបងប៉ាគីអាវរបស់យើងនេះណែគេឲ្យបែកមុខដាក់គ្នាគាត់បែកយកស្អីស្អាតចប់កដោបឆែបហេច្រឡំអីបិចលេចឹងឥដកកច្រឡំហ្នឹងមើលកាលាករណីសុតបាល់ព្រីគីកនេះណែបាល់ទៅហើយអត់ទាន់ចូលទេតោមកជើងទៀតអត់ចូលខ្មៅតរូតែបេះដូរស្ពោះដោយកាលាពណ៌សសម្រាប់ជាដំណឹងអីអីអារឹកជាប់ល្អបែអូចុះកាលាករនេះគឺពិតជាចរៃពិតបែបឯខូចក្បាលវាក្រោអ្នកសាព័ត៌មានទេធ្វើលេលើទេចុះអារឹកវិញអត់មែនអឺចាប់តិចខូចដែរអីដកអាឡូអាឡូអត់លឺអត់លឺមកមើលកញ្ញារបស់យើងរលាត់ហើយក្រោយនេះបានច្រើនជុំខ្លាំងណាស់មើលចុះវល់មុខស្លាប់ហើយប៉ុន្តែមិនធ្វើបានល្អខំប្រឹងធ្វើម្ដងហើយម្ដងទៀតទោះតែឈរបានមើលកលាកររបស់យើងងាកចុះងាកឡើងឌឺគេខ្លាំងពេកគេវាយម្ដាយស្លាប់ហើយស្លាប់ហើយឆ្លៀតឌឺទៀតអាវងឌឺអាញាកដាទៀតគ្វីតបញ្ហាសន្លប់ជាស្ថាពរមកមើលគេទទួលបានជ័យជំនះហើយនេះអ្នកឈ្នះឈ្នះអូរើឈ្នះនេះឈ្នះអេបរៀនចេះទីមើលចេះអេអីអីឈ្នះមកឈប់បាំងបុកទៀតថតឲ្យគេបាត់ឃើញទាំងអស់គ្នានេះជាប់នេះអត់ស្គាល់ស្រីស្អាតពេលអ្វីអើយឆ្កល់ដល់កដល់កម្មវិធីផ្ទះខ្ទប់អីទេឆ្កល់ណាស់វាយកឯងមកធ្វើផ្ទះស៊ីបឲ្យទូដបនេះមកឲ្យឯងវាយផ្លោកបោវិញអើអាចអូឲ្យថាផ្លោកពេលលើយើងមកមើលកលាករនេះមកតវ៉ាសិអាគប់បាទៅចំកដាមុខកលាករមួយទៀតដើរមកព្រះអាញាកដាចារីគប់អស់អីឬចៃដន
មកទស្សនាគេរត់ប្រណាំងគ្នាណែមើលចោះកលាករខំប្រឹងរត់ពីចងាយមកហត់ខ្លាំងណាស់ហើយអ្នកថតឲ្យលបល់យកបកាច់រត់ទៅបុកកលាករតាក់កបកាច់បកតែអូតបាយខ້ອຍខ្នោអញពេលឲ្យលេងម្ដងនេះហើយបកាយនិយាយបកាយប្រែពេលឥឡូវឲ្យលេងឲ្យធ្វើឲ្យតែលេងអត់ល្អអាចគក់ហើយធ្លាក់ក្អួតបាទបាទបើបើចាំមើលខ្ញុំមិនចេះតវ៉ាទេហត់នេះរើសវិញអេចាំមើលតែទៅអូឥឡូវមកមើលក្មេងៗទាំងអស់នេះវិញម្ដងគេឲ្យមកឈរថតប៉ុន្តែបើជានាំគ្នារត់សម្រុកបុកមកទៅហឹងហើយទៅបុកជាមួយនឹងអាកដាស់គេកាន់ថតនឹងបកាច់បកិនជន់កគ្នាពេលនឹងយកស្ដាប់សតកលាករមួយនោះក្តៅកាហាយល្អលជើងបុកបតចូលក្តៅកាហាយចាប់បាល់បុកទៅនៃមួយផាំងផោកចូលមុខចុះអីអឺឆ្កល់វិញទេអីផ្លាស់កៅដែរផ្លាស់កៅមុខអីនឹងក្តៅកាហាយព្រោះអីនេះអើយបើមើលវាស្ដាយអើយសុំទៅកតុបទឹកមួយមកមើលកលាករមួយនេះបរៀនគេវាយណែវាយឆ្វេងស្ដាំទាត់ផោកផាំងឈ្នះអូយអាយ៉ាយខ្លួនតម្លៃរាប់លានដុល្លារតែទាត់បាល់ចេញអាចោតអាយ៉ាចុះខ្លាំងមួយបងបាយថៃសាដែរឲ្យស្ពៃអាបើចេញចៃគប់ចុះបង្កុយកន្លែងបងអានេះអេអាតកោនេះវៃចៃលឿនជ័យបវត្តអត់ស្ដាប់នោះបដៃផ្លាច់លើអេអីអាកន្លែងបងធំហ៎យីបាត់តេកស្រួលតិចឥឡូវយើងមកមើលកលាករមួយនោះសុទ្ធបាល់ទៅចំបកោទីកលាករមួយទៀតសុទ្ធមកបាច់ជាចំជឿអាញាកដាឬសូតាប៉ាច់ខ្ទៀតចេញបាត់កលាករនោះក្តៅក្រហាយណាហីអីលោកអាញាកដាបាល់គិតមិនឆាចោលឆាចោលឥឡូវមិនទាន់បាល់ទាត់ទេប្របងមនលបងបកួយកត់កំពុងតែឆ្លោះគ្នាក្បាច់រងរបស់បងមនចេញមកសិតតែក្បាច់អេមតែម្ដងប៉ុន្តែនៅពេលដែលបងបកួយនេះគាត់ចេញក្បាច់ម្ដងគឺលបងមន់នឹងគឺគាត់សុំចោះចាញ់ដោយឯតែម្ដងអីចាស់អូលវាពេញទឹកតែម្ដងចប់បងមន់លោកជីកុកសុំចោះចាញ់លោកអ៊ុំម្នាក់នេះគេក្រនឲ្យផ្លុំទៀនបាយទៅស៊ីទៀនទេចម្លែករបស់គាត់ពុតបែតហីគាត់វិញអើយដល់កយកទៅដាក៏គេថាយកសុខាដែរព្រោះអីរៀងខ្ញុំវាលោយក្បាលខ្ញុំអត់សក់ទេអេបយទៅស្តុកដាក់អាមកទស្សនាកីឡាករប្រណាំងម៉ូតូនេះបានមកមុនគេហើយឃើញគេនៅក្រោយស្រាប់តែសបាយអផ្លិចមួងគេគេមកពីក្រោយវ៉ាដាច់ទៅដល់លេខ1មុនគេបាត់ចាញ់គេឲ្យឆ្លាស់ទៅកន្លែងតែអឺពេកហើយគាត់និយាយថាកីឡាបៀតឈ្នះបៀតចាញ់តែបើយើងធ្វើចរិតអាកលេសខេះនោះគឺចាញ់ដោយស្វ័យប្រវត្តិតែម្ដងយកកន្លែងសបាយអពេកផ្លិចថាគេមកពីក្រោយដែរចាញ់គេបណ្ដោយអេសបោសបាយណាបោះជ័យចោលបើអ៊ីស៊ីខាបៀតព្រោះស៊ីវ៉ាចំណែកពូម្នាក់នេះបែរជាងើបទៅជុលដៃជាមួយគេអង្គុយមកវិញបាសជើងជ្រៅកដុំឆែបារ៉ាដកអីអញជេមើលកលាករពីរនាក់នេះបែរជារុញទៅរុញមកតាក់កគ្នាម្នាក់ទៀតមកជិះពីក្រោយឈប់ងក់តែម្ដងបែរជាខឹងច្រេះទល់មុខគ្នាអាបកាច់យកបាយអូខេឥឡូវយើងមកមើលកលាករម្នាក់ដោះអៅហើយមើលទូរស័ព្ទអាចទេមើលហេប៉កយូធ្វើអាបាតមើលអូសុំថតអីមើលយេប៉យូហើយចំណែកកញ្ញាពីរនាក់នេះវិញមិនដឹងថៃនោះទេនៅក្នុងឡានសុកសុកស្រាប់តែបកាច់បកិនបលែងគ្នាធាក់គ្នាពេញឡានត្មងអត់មានរបៀបពេតបែតហេបែរទៅផ្ទះយើងឯណានេះកន្លែងគេថតហ៎បើចឹង
អូខេឥឡូវយើងមកមើលបាល់ជ្រុងមួយគ្រាប់នេះព្រមទាំងអស់គ្នាថាចូលដែរឬទេអេដមីនទីថាអត់ចូលនោះទេប៉ុន្តែបាល់នៅក្នុងហ្គោលមិនក៏ថាអត់ចូលតាមពិតបាល់នឹងវាចេញក្រៅតែវាចូលតាមប្រឡោះសណ្ណាញ់នោះអំដឹងថាអាញាកដាគិតមិនមើលកញ្ញាម្នាក់នោះរត់ទៅមុនគេហើយប៉ុន្តែបាយជាបន្ថយល្បឿនធ្វើឲ្យកលាមកពីក្រោយនោះអាចរត់ទៅមុនបានងក់តាក្បាលបោះតាជើងមួយឈ្នះលេខ1បាត់ខុសតាមិនតិចដល់ហើយឥឡូវយើងមកមើលអ្នកមេងកំពុងអាចោចាំវាយគប់ថយត្មងហោក្បាលបោះកិច្ចសិតអត់មានកិត្តច្រើនទេមានអីបាសជើងជ្រោងបណ្ដោយចំណែកកីឡាករប្រមាណអ្នកនេះលេងទៅលេងមកស្រាប់តែបោះទៅអត់ព្រមចូលបែរជានៅទៅលើនឹងបណ្ដោយអត់មានណាគេយកបានសតជាប់ល្អម៉េះដែលបោះផ្កាខាដាយកឲ្យធ្វើអីគេដាក់ជប់ជ័យគេស៊ីតែផ្កាខាត់ដាចើមើលតែមុខយប់ដឹងហ៎មកមើលកាឡាបាល់ទាត់នេះខំផឹងរត់ទៅមកទៅហឹងស្រាប់តែជ្រុលខ្លួនទៅហោះរំលងចូលទៅមុខអ៊ំមួយនោះអេអាបាច់ចាប់ទៅថតដាច់ឆ្កាយអាដាក់បាប៉ោះក្រឹបប៉ោទុកខ្ចៅឲ្យកោដាច់បើហ៎ឯងចောက်កាឡាក៏មួយនេះមិនដឹងបាយឬមួយក៏យ៉ាងណាមើលដើរសូតមុនបល័យពេញនឹងទាំងអស់មកថាអូមហាឈ្នះអូមហាឈ្នះកុំឲ្យចាញ់ចប់និយាយបដួតទេពួកបាយកបាកតឿមួយនោះវាប្រកែអួតថាវាប្រកែយ៉ែស្រីដែរយ៉ែបានយ៉ែបានពោះអត់ដឹងប៉ុន្តែពួកវាដូចកបីត្រាប់តាក់យើងយកខ្ជិលនិយាយកលាកោមួយនេះស្ដាប់តែបានកាត់លើហើយខ្ញុំមានធ្វើអីខុសស្ដាប់តែកវាដៃទៅប៉ះពួកអាកាត់លើដែរអេអេចេតនាអត់មិនដឹងខ្យល់អីទេកប់កប់ក៏យ៉ាកដាកប់កប់វាដាបានកាត់ក្រហមទូបាន